ដែលនេះជាទីមេត្រីបន្តមកទៅទទួលជ្រាបអំពីព័ត៌មានថ្មីមួយគឺបက်ព័ន្ធទៅនឹងក្រុមហ៊ុនផលិត smartphone ลំដាប់ពិភពលោក Apple ដំណឹងជាមើលឃើញពីភាពជោគជ័យរបស់ iPhone 14ថ្មីរបស់ខ្លួនកាន់តែខ្លាំងដោយបានបង្កើនការផលិតរហូតដល់ទៅ5%បន្ថែមទៀតគណៈវាត្រូវបានគេដឹងថានឹងเตรียมប្រកាសចេញក្នុងខែកញ្ញាខាងមុខនេះ ក្រុមហ៊ុនផលិត smartphone លំដាប់ពិភពលោក Apple តំណងជាមូលខឿនពីភាពជោគជ័យនៃ iPhone 14ថ្មីរបស់ខ្លួនដែលត្រៀមនឹងប្រកាសបង្ហាញនៅក្នុងខែកញ្ញាខាងមុខនេះគណៈពិមុនបានចិញ្ញផ្សាយថាការលក់ស្តារបនឹងមានចំនួនប្រមាណ90លានគ្រឿងរបាយការណ៍បកទុននៅពេលនេះផងដែរក៏មានដំណឹងលេចឮផ្សេងមួយទៀតថា Apple នឹងបង្កើនការផលិតរហូតដល់ទៅ5%បន្ថែមទៀតឯណោះនេះបាទតាមការចិញ្ញផ្សាយរបស់សារព័ត៌មាន Macromerce នៅថ្ងៃទី8ខែ ឆ្នាំ2022យោងតាមក្រុមសារដែលបានចេញផ្សាយនាពេលថ្មីៗនេះបានឲ្យដឹងថា Apple បានបង្កើនចំនួនឧបករណ៍ដែលខ្លួនផលិតរួមទាំងឧបករណ៍ដែលដាក់លក់ដល់ទៅ95លានគ្រឿងឯណោះដែលកើនឡើង5%ពីការរំពឹងຕົកពីមុនហើយវាទំនោរជាចំនួននៃច្រើនបំផុតស្របពេលដែលក្រុមហ៊ុនផលិត smartphone ធំៗផ្សេងទៀតនៅតែជួបបញ្ហាខ្វះខែសង្វាក់ផ្គត់ផ្គង់នៅឡើយយ៉ាងណាមិញចំពោះការបង្កើនផលិតផលក្នុងចំនួនដែលច្រើន នេះត្រូវបានប្រភពគូបញ្ជាក់ពីការស្រាវជ្រាវរបាយការណ៍ថា iPhone 14 Pro Max ទំនងជា model ដែលលេចធ្លោជាងគេដែលត្រូវបានផលិតនិងដាក់លក់ក្នុងចំនួនដាច់ច្រើនក្នុងរដូវកាលក្រោយនេះ បាត់ប្បីជីវាមមានតម្លៃថ្លៃជាងគេក៏ដោយមិនខុសទេសំបីត Apple ខ្លួនឯងផ្ទាល់ក៏បានលើកឡើងដែរថា iPhone 14ទំនងជាធ្វើបានល្អជាងជោគជ័យច្រើនជាង iPhone 13បច្ចុប្បន្នប្រភពដដាក៏បានបន្តទៀតថាការផលិតដុំធំនៃ iPhone 14ត្រូវបានកែរំពឹងថានឹងចាប់ប្ដាំក្នុងខែនេះតែម្ដងដោយសារតែអ្នកផ្គត់ផ្គង់បាននឹងកំពុងបង្កើនការនាំចិញ្ចឹមគ្រឿងបន្លាស់ជាច្រើនក្នុងរយៈពេលប្រហែលសប្ដាហ៍ចុងក្រោយនេះគួរបញ្ជាក់ថា iPhone 14និង iPhone 14 Pro នឹងមាន ទំហំ6.1អ៊ីញរីអាយអាយហ្វូន14 Pro Max វិញនឹងមានទំហំដល់ទៅ6.7អ៊ីញឯណោះម្យ៉ាងវិញទៀត Apple ទំនងជាធ្វើការ update តែទៅលើត្រកូល Pro ទេដោយការ update ថ្មីនេះមានដូចជាកាមេរ៉ាទំហំ48មេហ្គាភិចសែលមានមុខងារ always on display ប្រើឈីប A16 រួមជាមួយនឹងការកាត់រន្ធកាមេរ៉ារៀងមូលចេញពីលើក្បាលតែម្ដង